ពេលដូរគ្រឿងបន្លាស់ឡានគួរយល់ដឹងពីភាពខុសគ្នានៃចំណុចទាំងពីរនេះសិនការបដូរគ្រឿងបន្លាស់រថយន្តប្រសិនបើអ្នកយករថយន្តទៅក្រុមហ៊ុនផ្ទាល់អ្នកនឹងទទួលបានគ្រឿងបន្លាស់ថ្មីឬស៊ីនពីក្រុមហ៊ុនតែម្ដងប៉ុន្តែប្រសិនបើអ្នកយកទៅយានដ្ឋានជួសជុលឯកជនអ្នកនឹងត្រូវពិចារណាទៅលើគ្រឿងបន្លាស់ដែលផលិតមកពីប្រភពខុសៗគ្នាសូម្បីតែគុណភាពក៏ខុសគ្នាទៅតាមតម្លៃផងដែរចុះតើមួយណាជាជម្រើសដ៏ត្រឹមត្រូវរបស់អ្នក1គ្រឿងបន្លាស់ដាក់លក់លើទីផ្សារគ្រឿងបន្លាស់ដាក់លក់លើទីផ្សារគឺជាផលិតផលគ្រឿងបន្លាស់ដែលផលិតនាំចូលពីប្រភពខុសគ្នាដោយមិនមែនក្រុមហ៊ុនម៉ាករថយន្តជាអ្នកផលិតនោះទេក្នុងនោះផលិតផលគ្រឿងបន្លាស់ខ្លះមានគុណភាពមិនសូវល្អអាស្រ័យទៅតាមតម្លៃហើយខ្លះទៀតក៏អាចមានគុណភាពខ្ពស់ជាងគ្រឿងបន្លាស់ស៊ីនទៅទៀតម្ចាស់រថយន្តភាគច្រើនតែមានជំនឿថាការជ្រើសរើសគ្រឿងបន្លាស់លក់លើទីផ្សារអាចជួយសន្សំសំចៃថវិកានិងមានជម្រើសច្រើនម៉ូដលើសពីការរំពឹងទុកទោះជាយ៉ាងណាអ្នកជំនាញផ្ដល់ដំបូន្មានឲ្យម្ចាស់រថយន្តគ្រប់រូបគួរតែជ្រើសរើសផលិតផលដែលមានគុណភាពខ្ពស់និងត្រូវទៅនឹងរថយន្តដែលប្រើប្រាស់គុណសម្បត្តិគ្រឿងបន្លាស់លក់លើទីផ្សារមានតម្លៃធូរថ្លៃជាងគ្រឿងបន្លាស់ស៊ីនចំពោះគុណភាពអាចប្រហាក់ប្រហែលទៅនឹងគ្រឿងបន្លាស់ស៊ីនឬល្អជាងទៀតផងងាយស្រួលស្វែងរកនៅគ្រប់យានដ្ឋានឯកជនជាពិសេសមានច្រើនជម្រើសច្រើនម៉ូដដែលសម្បូរបែបសម្រាប់ការលេងម៉ូដរថយន្តឲ្យកាន់តែទាន់សម័យគុណវិបត្តិបើទោះជាអ្នកលក់ផ្ដល់ដំបូន្មានឲ្យជ្រើសរើសនៅគ្រឿងបន្លាស់ដែលមានតម្លៃថ្លៃជាមួយនឹងគុណភាពខ្ពស់ប៉ុន្តែពេលខ្លះអ្នកក៏នៅតែពិបាកក្នុងការជឿជាក់ទៅលើគ្រឿងបន្លាស់ទាំងអស់នោះជាក់ស្ដែងប្រសិនបើអ្នកមិនស្គាល់ម៉ាកគ្រឿងបន្លាស់ច្បាស់លាស់អាចធ្វើឲ្យពិបាកក្នុងការសម្រេចចិត្តជ្រើសរើសយកគ្រឿងបន្លាស់ណាមួយដែលអ្នកជឿជាក់ហើយជួនកាលអាចប៉ះចំគ្រឿងបន្លាស់គុណភាពអន់លើសពីនេះគ្រឿងបន្លាស់លក់លើទីផ្សារមិនមានធានាត្រឹមត្រូវដោយគ្រឿងបន្លាស់របស់ក្រុមហ៊ុនឡើយ2គ្រឿងបន្លាស់ស៊ីនពីក្រុមហ៊ុនគ្រឿងបន្លាស់ស៊ីនគឺជាគ្រឿងបន្លាស់ដែលផលិតនិងនាំចូលពីក្រុមហ៊ុនផលិតម៉ាករថយន្តដែលអ្នកកំពុងជិះតែម្ដងគុណសម្បត្តិអ្នកនឹងទទួលបានគ្រឿងបន្លាស់ថ្មីដូចដើមនិងមិនព្រួយបារម្ភទៅលើគុណភាពនិងស្មុគស្មាញក្នុងការជ្រើសរើសឡើយជាពិសេសមានការធានាត្រឹមត្រូវដែលផ្ដល់នូវទំនុកចិត្តខ្ពស់បំផុតគុណវិបត្តិគ្រឿងបន្លាស់ស៊ីនមានតម្លៃថ្លៃជាងគ្រឿងបន្លាស់នៅលើទីផ្សារហើយចំពោះការប្ដូរត្រូវធ្វើដំណើរទៅកាន់ក្រុមហ៊ុនដែលនាំចូលរថយន្តផ្ទាល់តែម្ដងយ៉ាងណាមិញគ្រឿងបន្លាស់តាមផ្នែកមួយចំនួននៅលើរថយន្តត្រូវធ្វើការកម្មង់យកមកពីក្រៅប្រទេសដែលត្រូវរង់ចាំរយៈពេលយូរទៅមកដល់ទោះយ៉ាងណាពេលខ្លះគ្រឿងបន្លាស់នៅលើទីផ្សារអាចងាយស្រួលរកនិងមានគុណភាពខ្ពស់ជាងទៀតផងសរុបមកប្រសិនបើអ្នកស្គាល់ច្បាស់នៅម៉ាកគ្រឿងបន្លាស់ដែលមានគុណភាពខ្ពស់នៅលើទីផ្សារអ្នកអាចជ្រើសរើសផលិតផលគ្រឿងបន្លាស់លក់លើទីផ្សារដើម្បីសន្សំសំចៃថវិកាហើយប្រសិនបើអ្នកមិនច្បាស់លាស់និងមិនសាញលើការចំណាយប្រាក់មានតែការបដូរគ្រឿងបន្លាស់នៅក្រុមហ៊ុនផ្ទាល់តែម្ដងទៅប្រសើរ KM គ្រឿងបន្លាស់រថយន្តបច្ចេកវិទ្យារបស់ជប៉ុន